បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតាំងតែនិយមតាមដានព័ត៌មានថ្មីថ្មីនឹងជម្រាបនឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមយូធូបថ្ងៃនេះផងដែរឆានែលខ្ញុំនេះព្រីដមរបស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកយកនូវអត្ថបទព័ត៌មានថ្មីមួយយកអានចាជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានស្ដាប់និងទស្សនាផងដែរដល់ព័ត៌មាននេះគឺជាការដោះស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថា នៅចាំអាយដល់ទេបាត់មកយូរស្ងាត់ស្ងាត់លោកគ្រូអាគីណេតបដូរអាជីពពីគ្រូហោរាមកជាតារាចម្រៀងច្រៀងយ៉ាងណាបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាប្រកាសជាបានធ្លាប់ស្គាល់នៅលោកគ្រូអាគីណេតបាទទីនេះគាត់បានបដូរអាជីពជាគ្រូហោរាមកធ្វើជាតារាចម្រៀងវិញតើ បទចម្រៀងដែលគាត់បកស្រាយតើប្រុសយ៉ាងណានោះសូមពុកម៉ែបងប្អូនប្រិយមិត្តអ្នកតាមដានជាមួយខ្ញុំបាទដូចតទៅនេះប្រិយមិត្តមួយចំនួនប្រហែលជានៅចាំហោរាអាគីនីតដែលធ្លាប់អះអាងថាខ្លួនជាគ្រូវិទ្យមន្តមន្តអាគមដាក់ស្នេហ៍ល្បីពីសពេញ Facebook នោះដល់ការពីឆ្នាំ2017កន្លងទៅលោកត្រូវបានប៉ូលីស ចាប់ខ្លួនពីបទជួញដូរគ្រឿងញៀនរហូតឈានទៅដល់ការដាក់ទោសចាប់ពន្ធនាគាររយៈពេល2ឆ្នាំប៉ុន្តែមិនមែនជាយ៉ាងណានោះទេកន្លងទៅរយៈពេល2ឆ្នាំនេះហោរារូបនេះបានចេញពីគុកកសំទោសចេញពីគុកវិញហើយប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគឺលោកគ្រូហោរានេះបានប្រែប្រួលសម្រស់ ខ្លាំងមានសាច់សក់ជ័យនិងមានមុខមាត់រុករាងស្លីមជាងមុនផងដែរយ៉ាងណាមិនការពីពេលថ្មីថ្មីនេះស្រាប់តែលេចមុខលោកគ្រូអាគីនីតម្ដងទៀតនៅលើអសំណតែលើកនេះខុសពីលើកមុនឆ្ងាយណាស់ដែលពីមុនធ្លាប់ជាគ្រូមុនអាគមប៉ុន្តែពេលនេះគឺជាតារាចម្រៀងទៅវិញ ក្នុងនោះដែរលោកគ្រូអាគីនីតក៏បានបង្ហាសំឡេងជាមួយបទចម្រៀងបទអន្តងស្នេហ៍អសន្តោបទលងស្នេហ៍នារីសក់ខ្លីដែលសម្ដែងជាមួយនឹងនារីម្នាក់ដ៏ស្រស់ស្អាតថែមទៀតផងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺលោកគ្រូអាគីនីតដែលល្បីល្បាញខាងដាក់ស្នេហ៍ពេញបណ្ដាសង្គម Facebook និង ធ្លាប់ជាប់ពន្ធនាគារពីបទជួញដូរគ្រឿងញៀនពេលនេះលោកចេញមកវិញហើយបានដែលជាប់ពន្ធនាគារអស់រយៈពេល2ឆ្នាំនោះមកបដូរអាជីពជាតារាចម្រៀងវិញបាទសូមពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាជួយចុច Subscribe ឬបិទជានឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ប្រចាំថ្ងៃផងដែរសូមអរគុណសូមជម្រាបលា